Boy Cambodia ឧបត្ថម្ភផ្ដាច់មុខដោយស្រាបៀរកម្ពុជាស្រាបៀរជាតិមោទនភាពជាតិបន្តទៅទស្សនាអ្នកចម្រៀងម្នាក់ទៀតមកពីខេត្តកំពង់ស្ពឺគាត់ច្រៀងនៅក្រុមតន្ត្រីដ៏ល្បីឈ្មោះនៅស្រុកបាទីខេត្តតាកែវខ្ញុំបាទឈ្មោះវុតសាហាគឺជាបេក្ខជនដែលមកពីខេត្តកំពង់ស្ពឺប្រធានខ្ញុំគឺជាអ្នកចម្រៀងមួយរូបដែលច្រៀងតាមអភិអូខេអកដងមានកម្មវិធីច្រើនទេដែលសាហាធ្លាប់ប្រឡូកក្នុងវិស័យសិល្បៈពីរំតាមការប្រឡូកក្នុងសិល្បៈខ្ញុំប្រឡូកបានច្រើនឆ្នាំហើយហើយពេលនោះគឺខ្ញុំមានការពិបាកមែនទែនពីដំបូងមកព្រោះអីការច្រៀងតាមអភិអូខេអកដងអញ្ចឹងគេតម្រូវឲ្យយើងនឹងចាប់ឲ្យបត់ច្រើនគ្រប់ចង្វាក់បើសិនបើយើងធ្វើការប្រៀបធៀបជាមួយនឹងពេលនេះដែលសិហាខ្លាយទៅជាបេក្ខជនមួយរូបនៅក្នុងកម្មវិធី The Voice Cambodia ការច្រៀងរបស់យើងគឺដូចគ្នាប៉ុន្តែលក្ខន្តិកៈនិងបរិយាកាសខុសគ្នាកម្រិតណាដែរបើតាមអូខេអញ្ចឹងយរុំយើងច្រៀងយល់ឲ្យគេទិញតួអញ្ចឹងហើយណាមួយភ្ញៀវគេទៅយកគេមិនមើលទូទាំងប្រទេសដោយការប្រឡងទេហើយណាមួយការប្រឡងនេះគឺជាការប្រឡងដ៏ធំចាលំដាប់ឆ្នាំពិភពលោកចាពិភពលោកនៅប្រទេសកម្ពុជាយើងធ្លាប់មានបន្តិចនេះខ្ញុំនឹងបង្ហាញសមត្ថភាពដើម្បីឲ្យខូចទាំង4.0រូបខ្ញុំបាទខ្ញុំនឹងអាចទទួលបានពានរង្វាន់ជាលិភី The Voice Cambodia នេះសៃហាបងសៃហាអឺសៃហាមានស្រុកកំណើតនៅណាដែរនៅកំពង់ស្ពឺបងខេត្តកំពង់ស្ពឺអូមានសំឡេងល្អមែនតែនចាថ្ងៃនេះធ្វើបានល្អច្រៀងពីរួរំដំចិត្តធ្វើឲ្យខូចរបស់យើងទាំងបីទប់បេះដូងអត់បានទេណាញ័រអស់ហើយខ្ញុំដឹងចាអឺប៉ុន្តែសម្រាប់ខ្ញុំបែបបត់សំឡេងបែបសៃហាអឺមិនទាន់ចូលជាការជ្រើសរើសរបស់នាងខ្ញុំចាយើងមានខូច3នាក់ដែលនាងខ្ញុំបានគិតទុកហើយថាមានខូចម្នាក់ដែលអាចជួយសៃហាឆ្លងកាត់ដំណាក់កាល
มวยดำหนักกาเตียดหนังมวยดำหนักกาเตียดบานส้มจุนปอไอ้ไซฮาเจอเรื่อยบานตรำเตยจ้าจ้าจ้าไซฮาในศึกษาหรือมวยก็ทุกการเฮ้ยชุบศึกษาไอ้บองประกอบบุกระบอไอ้ได้เนี่ยจำเรียงเคยไปเนี่ยจำเรียงเตียดเฮ้ยจากมาสไลลังรู้ว่าเราจะนิ่งขึ้นยังไงจับตาไหมตรอลันเนียงตรองสมอแอมมองสำเร็จแบบนั่งเด็กชิมกระปงแต่ตระกาไซฮาคือเจียมหนุ่มและเด็กชิมรองจำอยู่ให้ไซฮา look at me ไซฮาสำเร็จไซฮาหล่อบาดซึ่งแต่ปรับท่าบานฉกอักชมใหญ่ซะนะ my turn สำเร็จไซฮาหล่อจองปรับท่าบอดนี่โยมมาเชียงเตรียมจมูกสำเร็จสำเร็จมือนี่ขยมมาตอนเมียนเตខ្ញុំពិតជាចង់បានមែនអត់មានលហើយបើសិនជាសេហាចូលមកក្រុមរបស់បងខ្ញុំនឹងផ្ដល់ឱកាសមួយឲ្យសេហាដើរនៅលើវិថីសិល្បៈមួយនេះក្នុងកម្មវិធី The Voice Cambodia ខ្ញុំជឿជាក់ថាគាត់ជាអ្នកចម្រៀងគាត់មានបទពិសោធន៍ច្រើនក៏ប៉ុន្តែនៅបទពិសោធន៍ជាច្រើនទៀតដែលខ្ញុំមានអស់រយៈពេល10ឆ្នាំមកហើយនេះខ្ញុំនឹងផ្ដល់ជូនទៅសេហាអូខេសេហាអត់មានអូខេបាទសម្រាប់បងអ្វីដែលបងកំពុងស្វែងរកពេលនេះគឺគេឈោឈោដែរបាទមិនហៅថាការប្រកួតប្រជែងមិនចឹងអឺសម្រាប់បងបងអង្គុយដែរអឺសេហាច្រៀងបានល្អដោយសារសេហាបានយល់ដឹងច្រើនពីការច្រៀងព្រោះអាជីពបងប្អូនគឺអ្នកចម្រៀងហើយអ្វីដែលសំខាន់គឺសំឡេងបងប្អូនមិនថាតែរូបបងទេសូម្បីតែទស្សនិកជនដែរនៅទីនេះក៏គ្រប់ត្រលើកទឹកចិត្តដូចគ្នានេះហើយដែលបញ្ជាក់ថាសេហាអាចធ្វើបានល្អបំផុតហើយសេហាចង់បានល្អជាងនេះទៀតគឺចង់ជះជ្រៀងគ្រប់បណ្ឌរីចង់ចង់ជះជ្រៀងគ្រប់បទចម្រៀងបែបបទយ៉ាងម៉េចក៏ដោយឲ្យទៅរួចទាំងអស់សេហាជ្រើសរើសយកបងចាអូខេនៅពេលនេះជាពេលវេលាដែលសេហាត្រូវសម្រេចចិត្តជ្រើសរើសយកគ្រូបង្វឹកមួយណាធ្វើជាគ្រូបង្វឹករបស់ខ្លួនបាទអរគុណដល់បងទាំងអស់គ្នាដែលបានឲ្យខមមិនខ្ញុំច្រើនមែនទែនតែសម្រាប់ខ្ញុំបាទខ្ញុំស្រឡាញ់ទាំងអស់បងបងចាអូខេនៅពេលនេះជាពេលវេលាដែលសីហាត្រូវសម្រេចចិត្តជ្រើសរើសយកគ្រូបង្វឹកមួយណាធ្វើជាគ្រូបង្វឹករបស់ខ្លួនបាទអរគុណដល់បងទាំងអស់គ្នាដែលបានឲ្យខមមិនខ្ញុំច្រើនមែនទែនតែសម្រាប់ខ្ញុំបាទខ្ញុំស្រឡាញ់ទាំងអស់បងបងតែសម្រាប់បងដែរអាចជិះធ្វើមេក្រុមឲ្យខ្ញុំបាទខ្ញុំចង់បានគឺបងឈរវណ្ណរាជបាទគាត់គឺជាកូនប្រុសរបស់ខ្ញុំគាត់ទីកញ្ញាពេជ្រភិបគាត់ឈ្មោះសេហាអឺបងរ៉ាត់និយាយមិនចឹងគេថាចេះអឺប្រយ័ត្នឈឺខ្លាំងណាស់អូនណាចុះវាលេងថាបងអត់ទៅឈឺមែនទេបាទសេហាគឺជាបេក្ខជនមួយដែលខ្ញុំស្រឡាញ់ជាងគាត់ហើយក៏ជាសម្លេងមួយដែលនៅក្នុងក្រុមរបស់ខ្ញុំមិនក៏ស្ដៀងបាទជាមួយថ្នាក់ធៀបទោះបីស្គាល់អីក៏ប្រវល់តែមួយក៏មកតែទៀតលោកបាទចិត្តហ្នឹងទេចា៎តាបងអរគុណតាមកហើយតាបានមកជួយលើកទឹកចិត្តដល់ទីចា៎អរគុណសេហាដូចគ្នាណាចាសង្ឃឹមថាសំជាអ្នកចម្រៀងដែលមានបទពិសោធន៍រាប់ឆ្នាំមែនកើអីដល់ទៅ3វិលមករកគាត់តែគាត់បានសម្រេចចិត្តចូលរួមជាមួយខូសវណ្ណរី